បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាគ្រូចិនតៃវ៉ាន់ថាបើផ្ទះណាមានឆ្នាំកំណើតដែលកើតចំឆ្នាំបមូមីឆ្នាំមមែឆ្នាំរោងនិងឆ្នាំរកាសូមទស្សនាឲ្យប្រាប់ឲ្យគាត់បានដឹងផងបាទអញ្ចឹងចំពោះការទូទាយនេះគឺឆុត 100% និងមានលៀបធំនៅចុងខែវិច្ឆិកាហើយបន្តដល់ដើមខែធ្នូទៀតផងអញ្ចឹងចង់ដឹងអំពីបាទការបកស្រាយបាទតើឆ្នាំទាំង4នឹងវាមានបាទការប្រែប្រួលនឹងទទួលបាននៅលៀបសំណាងអ្វីខ្លះនោះសូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងយើងខ្ញុំបើតាមការទូទាយនៃគេហទំព័រហោរាសាស្ត្រចិន The Spice of Action Sodan ដល់ល្បី1របស់ចិនតៃវ៉ាន់បានបញ្ជាក់ឲ្យដឹងថាប្រហែលជាក្នុងចន្លោះបាទចុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2018ខាងមុខនេះគឺមានឆ្នាំមមីឆ្នាំមមែឆ្នាំរោងនិងឆ្នាំរកានឹងមានអវ័យត្រូវចូលក្នុងជីវិតរបស់អ្នកទន្ទឹមនឹងនោះអ្នកបាទមានអ្នកខ្លះត្រូវបានទទួលពរជ័យពីទេវតាគ្រប់ជាន់ឋានៈអវ័យខ្លះផងដែរអញ្ចឹងដើម្បីបាទចង់ដឹងអំពីតើឆ្នាំទាំង4នឹងគាត់នឹងទទួលបាននៅពរជ័យនិងលាភសំណាងអវ័យខ្លះសម្រាប់ចុងខែវិច្ឆិកានិងខែធ្នូសូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងយើងខ្ញុំដូចតទៅចំពោះបាទពុកម៉ែបងប្អូនដែលកើតឆ្នាំត្រូវជាមួយនឹងឆ្នាំមមីក្នុងបាទចន្លោះពីចុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2018ខាងមុខនេះជាមួយនឹងសុភ័ក្រវិនិច្ឆ័យសុចរិភាពនិងភាពថ្លៃថ្នូររបស់អ្នកវាបានធ្វើឲ្យអ្នកប្រព្រឹត្តដំណើរជីវិតរបស់លោកអ្នកទៅមុខដោយរលូននិងមិនមានសត្រូវតាមយាយីរំខានអ្នកឡើយហើយក្នុងថ្ងៃនេះផងដែរអ្នកនឹងមានដំណឹងល្អមកពីទីឆ្ងាយផងដែរអ្នកគួរតែត្រៀមខ្លួនឲ្យរួចរាល់និងញញឹមស្វាគមន៍វាចោះមួយវិញទៀតរបស់មួយចំនួនដែលអ្នកគិតថាអស់សង្ឃឹមចំពោះវាទៅហើយប្រែជាផ្ដល់មកអ្នកវិញនៅភាពភ្ញាក់ផ្អើលគួរជាទីពេញចិត្តមែនតែនអញ្ចឹងចំពោះពុកម៉ែបងប្អូនបាទដែលកើតឆ្នាំមមីសូមពុកម៉ែបងប្អូនជួយចុចប៊ូតុងបាទ Subscribe និងជួយចុចប៊ូតុង Like និងជួយ Comment ពាក្យសាធុសាធុដើម្បីឲ្យបាទការទូទាយនេះឆុត 100% ផងដែរយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតបាទដែលជាឆ្នាំមានសំណាងនៅចុងខែវិច្ឆិកានិងខែធ្នូផងដែរនោះគឺត្រូវជាមួយនឹងបាទឆ្នាំមមែចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំមមែនៅចុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2018ខាងមុខនេះដំណើរការផ្លូវជីវិតរបស់អ្នកនឹងប្រព្រឹត្តទៅដោយរលូនព្រោះ
សំណាងអាក្រក់ដែលធ្លាប់បានកើតឡើងលើរូបអ្នកនឹងត្រូវរលាយផុតទៅក្នុងថ្ងៃនោះវិញហើយដោយសារតែទេវតាទេវតាទ្រពនិងលោកយាយមានសំណាងកំពុងតែបាក់ដើរតាមអ្នកហើយមិនតែប៉ុណ្ណោះអ្នកក៏មានមនុស្សផ្ទុយភេទអ្នកតាមជួយជ្រោមជ្រែងអ្នកជានិច្ចផងដែរអញ្ចឹងសូមពុកម៉ែបងប្អូនបាទជួយចុចប៊ូតុង Like និងជួយ Comment ពាក្យសាធុសាធុបាទនឹងទទួលបាននៅបាទលាភសក្ការៈនឹងទទួលបានពរជ័យពីទេវតាដែលចាំថែរក្សាពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំដែលមានសំណាងក្នុងចន្លោះខែវិច្ឆិកានិងខែធ្នូបន្តទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្នាំរោងបាទពុកម៉ែបងប្អូនដែលកើតឆ្នាំរោងក្នុងបាទចុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2018ខាងមុខនេះជោគសំណាងនេះពិតជាល្អត្រចះត្រចង់ខ្លាំងណាស់ដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាស្រស់ស្រាយគុណិតភ្លឺស្វាងនិងស្ងប់ស្ងាត់ល្អដែលអាចធ្វើឲ្យអ្នកនឹងអាចដឹកនាំដំណើរការងាររបស់អ្នកនឹងប្រព្រឹត្តទៅបានយ៉ាងល្អផងដែរជាពិសេសអ្នកនឹងទទួលបានពរសំណាងយ៉ាងច្រើនសន្ធឹកសន្ធាប់ពីទេវតាដែលមានឫទ្ធិដេជះបារមីគ្រប់ជាន់ថ្នាក់ពោលគឺមាសប្រាក់សំណាងសុភមង្គលក្នុងជីវិតអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរោងសូមជួយខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុង Like ដើម្បីឲ្យការទស្សន៍ទាយបាទនេះឆុត 100% បាទយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតដែលជាឆ្នាំមានសំណាងផងដែរនោះគឺត្រូវជាមួយនឹងឆ្នាំរកាចំពោះពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំរកាក្នុងចុងខែវិច្ឆិកានិងខែធ្នូឆ្នាំ2018ខាងមុខនេះស្របគ្នាជាមួយនឹងពេលវេលាដែលជោគសំណាងរបស់អ្នកកំពុងតែកើនឡើងជាបន្តបន្ទាប់នោះវានឹងក្លាយជាថ្ងៃល្អមួយសម្រាប់អ្នកព្រោះលៀបនឹងទ្របនឹងធ្វើដំណើរសម្ដៅមករកអ្នកព្រមគ្នាហើយហេតុដូច្នេះអ្នកក៏បីធ្វើចិត្តឲ្យល្អកុំឆាប់ខឹងត្រូវចេះអត់ធ្មត់ឲ្យបានច្រើនដើម្បីកុំឲ្យខាតលៀបប្រសិនបើមានមនុស្សអុចអាលបាទនាំចិត្តឲ្យក្តៅក្រហាយចូលអ្នកចាត់ទុកវាជាសបិនឬក៏ផ្សែងហើរកាត់មុខចោះកុំគិតទុកអូសបន្លាយឲ្យវែងឆ្ងាយព្រោះអាចនាំសួយមកដល់អ្នកវិញជាក់ជាមិនខានអញ្ចឹងបាទចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាសូមពុកម៉ែបងប្អូនជួយខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុងបាទ Like ដើម្បីបាទឲ្យការទុតិយបាទរបស់លោកគ្រូទុតិយចិនដល់ល្បីឈ្មោះនេះបាទឆុត 100% ផងដែរចឹងចំពោះការជម្រាបជូននៅបាទផ្ទះដែលមានឆ្នាំមមីឆ្នាំមមែឆ្នាំរោងនិងឆ្នាំរកានឹងទទួលបាននៅលៀបសការៈក្នុងចន្លោះបាទខែវិច្ឆិកានិងខែធ្នូនៅពេលនេះគឺត្រូវបានបញ្ចប់បាទសង្ឃឹមថាពុកម៉ែបងប្អូនប្រកបជាពេញចិត្ត
ហើយគ្រប់គ្រងរូបខ្ញុំបាទផងដែរបាទពីខ្ញុំដុនមូស្គូបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃបាទថ្មីថ្មីនិងទទួលបាននៅព័ត៌មានដែលតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ហើយខ្ញុំសូមជូនពរឲ្យពុកម៉ែបងប្អូនហ្នឹងគឺបាទទទួលបាននៅជោគជ័យគ្រប់ភារកិច្ចនិងទទួលបាននៅលាភសក្ការៈហើយចំពោះឆ្នាំទាំង4នេះនឹងទទួលបាននៅលាភសក្ការៈច្រើនផងដែរបាទពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបយើងជួបគ្នានៅអត្ថបទថ្មីៗបាទក្រោយៗទៀតបាទសូមអរគុណ